លោកហងពៅបានមានប្រសាសន៍ថាខ្លងទ្វារជ័យដែលអតីតស្ដេចខ្មែរធ្លាប់យាងចេញចូលព្រះបរមរាជវាំងក្នុងក្រុងអង្គរធំនឹងបើកឲ្យប្រើប្រាស់ឆាប់ៗនេះលោកហងពៅអគ្គនាយកអាជ្ញាធរជាតិអប្សរាបានថ្លែងថាខ្លងទ្វារជ័យដែលអតីតព្រះមហាក្សត្រខ្មែរធ្លាប់យាងចេញចូលព្រះបរមរាជវាំងក្នុងក្រុងអង្គរធំនឹងបើកឲ្យប្រើប្រាស់នាពេលឆាប់ៗខាងមុខនេះលោកថ្លែងបែបនេះក្នុងឱកាសក្រសួងវប្បធម៌និងវិចិត្រសិល្បៈធ្វើសន្និសីទសារព័ត៌មានស្ដីពីលទ្ធផលប្រជុំលើកទី46របស់គណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៅប្រទេសឥណ្ឌានាថ្ងៃទី1ខែសីហាឆ្នាំ2024បើតាមលោកហងពៅអាជ្ញាធរជាតិអប្សរាបាននឹងកំពុងខិតខំពង្រីកធ្វើយ៉ាងម៉េចឲ្យតំបន់អង្គរតាក់ទាញដើម្បីឲ្យភ្ញៀវទេសចរមកកំសាន្តម្ដងហើយចង់មកម្ដងទៀតឬអាចប្រាប់បងប្អូនគាត់ពីតំបន់អង្គរនេះដែរអគ្គនាយកអាជ្ញាធរជាតិអប្សរាបានបញ្ជាក់យ៉ាងដូចនេះថាយើងប្រើពាក្យអូសៀនអង្គរមិនមែនចៃដន្យទេមានន័យថាមិនមែនមានតែប្រាសាទទេបើប្រាសាទតែមួយដោយប្រទេសមួយចំនួនងាយគ្រប់គ្រងតែយើងមានអូសៀនអង្គរមានន័យថាវាមានទាំងទេសភាពវប្បធម៌ប្រាសាទនិងបរិស្ថាននៅជាមួយគ្នាទាំងអស់ខ្ញុំក៏បានបង្ហើបហើយធ្វើម៉េចឲ្យទ្វារជ័យខ្លាយជាកន្លែងតាក់ទាញពីព្រោះសប្តាហ៍ថ្ងៃយើងមានបញ្ហាកកស្ទះនៅទន្លេអំដោយសារគាត់ទៅមើលអង្គរវត្តផងគាត់ឆ្លងកាត់តាមមុខអង្គរវត្តផងវាធ្វើឲ្យស្ទះក៏ប៉ុន្តែផ្លូវដែលសំខាន់ជាងគេក្នុងការចូលទៅក្រុងអង្គរធំគឺទ្វារជ័យអគ្គនាយកអាជ្ញាធរជាតិអប្សរាបានបន្តថាខ្លងទ្វារជ័យមានចំណុចទាក់ទាញច្រើនមានន័យថាទី1ជាផ្លូវចូលទៅព្រំរាជវាំងដែលព្រះករុណាប្រើប្រាស់និងទី2មានប្រាសាទជាគូដូចជាប្រាសាទចៅសាយនិងប្រាសាទធម្មនុញ្ញដែលមានការទស្សនាតិចគួរជម្រាបថាខ្លងទ្វារជ័យស្ថិតនៅមុខព្រះប្រលានជលដំរីត្រូវបានប្រើប្រាស់សម្រាប់អង្គព្រះមហាក្សត្រនិងកងទ័ពចេញចូលបន្ទាប់ពីបានទទួលជ័យជំនះក្នុងសង្គ្រាមដូច្នេះហើយទើបខ្លងទ្វារនោះត្រូវបានគេហៅថាខ្លងទ្វារជ័យខ្លងទ្វារជ័យទិសខាងកើតមួយនេះជាខ្លងទ្វារមួយក្នុងចំណោម5របស់ក្រុងអង្គរធំឬយសោធនវរៈឬជ័យវរៈដែលត្រូវបានសាងសង់ឡើងក្រោមស្នាមព្រះហស្តព្រះបាទជ័យវរ្ម័នទី7នាចុងសតវត្សទី12ដល់ដើមសតវត្សទី14ខ្លងទ្វារ4ទៀតរួមមានខ្លងទ្វារខ្មោចទិសខាងកើតខ្លងទ្វារទន្លេអំទិសខាងត្បូងខ្លងទ្វារតាកៅទិសខាងលិចនិងខ្លងទ្វារដីឆ្នាំងទិសខាងជើងមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education